ក្រសួងព័ត៌មានបានចេញសេចក្តីជូនដំណឹងជាផ្លូវការដល់ម្ចាស់ស្ថានីយ៍ទូរទស្សន៍ទាំងអស់នៅកម្ពុជាអំពីការបញ្ឈប់ការចាក់ផ្សាយខ្សែភាពយន្តថៃគ្រប់ប្រភេទចាប់ពីម៉ោង 12 យប់ថ្ងៃទី 12 ខែមិថុនាឆ្នាំ 2025 នេះតទៅក្រសួងបានអំពាវនាវឲ្យម្ចាស់ស្ថានីយ៍ទូរទស្សន៍ទាំងអស់អនុវត្តបម្រាមនេះដោយមានស្មារតីទទួលខុសត្រូវខ្ពស់ដើម្បីសម្របសម្រួលទៅនឹងស្ថានភាពជាក់ស្ដែងនិងការពារសុវត្ថិភាពជាតិសេចក្តីជូនដំណឹងនេះមានខ្លឹមសារទាំងស្រុងដូចតទៅក្រសួងព័ត៌មានមានកិត្តិយសសូមជម្រាបជូនដំណឹងដល់លោកអ្នកអង្គការលោកជំទាវលោកស្រីដែលជាម្ចាស់ស្ថានីយ៍ទូរទស្សន៍ទាំងអស់មេត្តាជ្រាបថាចាប់ពីម៉ោង 12 យប់ថ្ងៃទី 12 ខែមិថុនាឆ្នាំ 2025 នេះតទៅសូមស្ថានីយ៍ទូរទស្សន៍ទាំងអស់នៅកម្ពុជាបញ្ឈប់ការចាក់ផ្សាយខ្សែភាពយន្តថៃគ្រប់ប្រភេទនៅលើកញ្ចក់ទូរទស្សន៍របស់ខ្លួនអាស្រ័យដោយជំរាបជូនខាងលើសូមលោកអ្នកអង្គការលោកជំទាវលោកស្រីដែលជាម្ចាស់ស្ថានីយ៍ទូរទស្សន៍ទាំងអស់នៅកម្ពុជាចូលរួមអនុវត្តដោយស្មារតីទទួលខុសត្រូវខ្ពស់ធ្វើនៅរាជធានីភ្នំពេញថ្ងៃទី 12 ខែមិថុនាឆ្នាំ 2025